Look
ថ្ងៃនេះណាគឺជាថ្ងៃល្អសម្រាប់ម៉ែម៉ែក៏ខំយកចិត្តបន្តិចទៅក្រៃលោបានទទួលកដោពីកូនខ្លះមកញ៉ាំអាហារទៅជាអាហារពេលព្រឹករបស់កូនហើយគឺសត្វតាជារបស់ដែលកូនចូលចិត្តញ៉ាំទៅកូនមក ចេញទៅពីសាបបអឺលោកប្រុសបាននិយាយប្រាប់ម៉ែថាមានគ្រឿងពេជ្រមួយឈុតដែលកូននេះប្រហែលជាឈុតពាក់ហើយបាក់ដូចនេះមែននោះឲ្យម៉ែសុំតាមម្ដងទៅក៏បានដែរតើគ្រឿងពេជ្រមួយឈុតនោះវាយ៉ាងម៉េចទៅ